ទេត្រូម៉ូនីទទួលបាន2ដុល្លារហ្វ្រីចង់ដឹងកាន់តែច្បាស់ទស្សនាវីដេអូនេះឲ្យដល់ចប់ជំរាបសួរបងប្អូនអោកគ្នាថ្ងៃនេះយើងមានខ្សែភាពយន្តថ្មីមួយរឿងទៀតឲ្យដែលមានចម្ងល់ជើងថា The Hunt ដែលខ្សែភាពយន្តនេះគឺជាខ្សែភាពយន្តបែបភ័យរន្ធត់ដំបូងឡើយគឺមានបារម្ភម្នាក់ពេលគាត់កំពុងតែធ្វើដំណើរតាមយន្តហោះគាត់ក៏បានសំស្រារមួយកៅ2នារីយោធា តែមិនតន់បានផឹកស្រួលបួលផងស្រាប់តែមានបរិសុទ្ធម្នាក់ឈ្មោះរ៉េនឌីគេក៏បានចេញពីកាប៊ីនខាងក្រៅស្រែកសុំឲ្យគ្រប់គ្នាជួយបរិសុទ្ធចំណាស់ម្នាក់ក៏បានក្រោកទៅជួយគាត់ថាគាត់គឺជាគ្រូប៉ែតគាត់បានឲ្យរ៉េនឌីគេងទៅនឹងកំរាលគាត់ក៏បានខ្ចីបိတ်មួយដើមពីនារីហតេសហើយក៏បានចាក់ទៅលើលោករ៉េនឌីតែម្ដងរ៉េនឌីក៏បានក្រោកឡើងចាំងឈាមហូរក៏ខ្លាក់វាព្រះហាទៅលើបរិសុទ្ធចំណាស់វិញតែនៅពេលនោះក៏មាននារីម្នាក់នាងបានយកស្បែកជើង បើទៅពិតជាសាហាវព្រៃផ្សៃមែនទែននារីនោះបាននិយាយថាគេมันទាន់ចាប់បានផងមិនក៏ឆាប់ចេញមកខាងក្រៅម្លេះរួចនាងក៏ចូលទៅក្នុងបន្ទប់វិញបាត់ទៅបរិះចំណាស់ក៏បានអូស្រេនឌីចូលទៅក្នុងបន្ទប់មួយហើយនៅក្នុងនោះក៏មាននារីម្នាក់ឈ្មោះគ្រីស្តាល់ផងដែរព្រឹកឡើងក៏មាននារីម្នាក់ពេលដែលនាងភ្នាក់ដឹងខ្លួនឡើងនាងត្រូវបានគេចងមាត់ឡើងជាប់កញ្ញាគ្រីស្តាល់ក៏ដូចគ្នាហើយនៅមានអ្នកដទៃផ្សេងៗទៀតនៅទីនោះពួកគេបានឃើញហឹបដល់ធុងមួយបរិះម្នាក់ក៏បានទៅកួចហឹបនោះមើល ក្រុមគ្នាមានការភ័យខ្លាចជាខ្លាំងព្រោះគិតថាវាគឺជាអន្ទាក់ពេលបានគំរោបរួចហើយស្បតាមានកូនជូកមួយក្បាលបានចេញមកខាងក្រៅប្រុសនោះក៏បានឃើញឲ្យໄວមួយយ៉ាងចម្លែកនៅក្នុងហឹបគាត់ក៏បានទាញចេញយកមកមើលឃើញសុទ្ធតែគ្រឿងសពាវត្តទាំងអស់ក្រុមគ្នាក៏បានទៅយកម្នាក់មួយទុកការភ័យខ្លួនហើយនារីអាវខៀវនាងក៏បានដកឃើញកូនសោនឹងជាប់នឹងមន្ទះកដាក៏បានជួយដោះសោជ្រវាក់មកឲ្យក្រុមគ្រប់គ្នាពេលបានអាវុធមកកាន់នៅក្នុងដៃអស់ហើយស្បតាមានមនុស្សបាញ់ត្រាហានមកល នារីអាវខៀវបានស្លាប់បាត់បង់ជីវិតហើយបារោះម្នាក់ក៏បានបាញ់ប្រហារបោកទៅវិញតែក៏ត្រូវបានស្លាប់ដូចគ្នាដោយសារតែផិតភ័យខ្លាំងពេកនារីម្នាក់នេះក៏បានរត់គេចខ្លួនតែក៏បានធ្លាក់ចូលទៅក្នុងលណ្តៅមួយដែលលណ្តៅនោះមានសត្វដាយចងសួយទាំងអស់នាងបានដアウトយ៉ាងជាប់ឬបំរួយនោះទេបារោះម្នាក់ក៏បានចាប់តោងនាងឡើងមកវិញហើយក៏បន្តដំណើរទៅមុខទៀតតែជាអីដនពួកគេក៏បានជន់ក្របបែក ម្ដងហើយក្របបាច់ផ្ទុខ្ទៀននារីម្នាក់នោះចូលទៅក្នុងរដៅម្ដងទៀតពេលនេះនាងនៅសល់តែមួយកំណាត់ខ្លួនតែប៉ុណ្ណោះបរិស់ម្ដងចង់ទៅជួយនាងតែនាងថាមិនចាំបាច់នោះទេនាងក៏បានដណ្ដើមយកកំភ្លើងពីបរិស់ម្ដងនោះបានសម្លាប់ខ្លួនឯងស្លាប់បាត់ទៅគ្រួបគ្នាក៏បាននាំគ្នារត់ផ្លោះរបងចេញទៅខាងក្រៅពួកគេក៏បានរត់ចូលទៅក្នុងកូនហាងតូចមួយនៅក្នុងហាងនោះមានយាយតាមួយគូគឺជាម្ចាស់ហាងលោកចាន់ក៏បានយកទូរស័ព្ទខលទៅដល់ប៉ូលី ដោយសារតែក្លៀនខ្លាំងពេកនារីម្នាក់នាងក៏បានយកអីយកមកញ៉ាំមួយ centu ក្រោយមកនាងក៏បានបាយពពុះមត់ខ្សលតាមពិតយាយនឹងតាក៏ជាដៃជើងរបស់ជនណានាមកដែរគាត់ក៏បានដាក់ផ្សែងពុលបំពុលពួកគេទាំងបីនាក់ពេលពួកគេស្លាប់អស់ហើយយាយនឹងតាក៏បានអុសាសបរបស់ពួកគេយកទៅលាក់ទុកនឹងបានបោះសម្បត្តិហាងឲ្យស្អាតឡើងវិញមួយ centu ក្រោយមកទៀតคริស្តាល់នាងក៏បានមកដល់យាយនឹងតាធ្វើដូចជាធម្មតាคริស្តាល់ថានាងចង់ទិញបារីមួយកញ្ចប់ ពេលយាយតាអាប់លុយពូគាត់អាប់លុយខុសคริស្តាល់ក៏ដឹងព្រមថាយាយនឹងតាគឺជាជនបង្កប់ញៀងក៏បានបាញ់សម្លាប់យាយនឹងតាចោលបាត់ទៅពេលញៀងបានកញ្ចប់បារីមើលគឺគ្មានបារីសុំបីតាមពីដើមញៀងក៏ចេញទៅខាងក្រៅចង់យកឡានយកមកជីះតែបាយជិះឃើញក្របបាយបង្កាយនៅខាងក្រោមឡានស្របពេលនោះដែរក៏មានដ្រូនមួយបានហោះមកយកកាញៀងក៏បានរត់ទៅពួននៅខាងក្រោយហាំងពេលដ្រូនកំពុងតែហោះឆ្លើលក៏មានបុរសម្នាក់ឈ្មោះលោកហ្គារីបានបាញ់ដ្រូន Gary ចង់ឡើងទៅជីកឡានតែគេត្រូវបានគ្រីស្តាល់មូហាមគាត់ទាន់រួចពួកគាត់ក៏បាននាំគ្នាធ្វើដំណើរតាមផ្លូវរត់ភ្លើងមួយខ្សែពេលដែលរត់ភ្លើងមកដល់ពួកគាត់ក៏បាននាំគ្នាលោតឡើងជីកលើរត់ភ្លើងតែម្ដងនៅលើរត់ភ្លើងនោះមានជនភៀសខ្លួនមួយក្រុមតែបន្តពីបានជាជីកសួរដេញដោលឡោះមួយសន្ទុះលោក Gary ក៏បានដឹងថាមានបរោះម្នាក់គឺជាជនបង្ក ផ្កាត់ចង់បាញ់សំឡាប់បរិភោគម្នាក់នោះចោលតែមិនទាន់បានបាញ់ផងក្រមទាហានក៏បានបញ្ឈប់រົດភ្លើងដើម្បីធ្វើការឆែកឆេរលូការីក៏បានប្រាប់ក្រមទាហានថាបរិភោគម្នាក់ពាក់មួកនោះគឺជាក្រមកេទកតែក្រមទាហានមិនជឿដោយសារទុបកំហឹងมันបានហ្ការីក៏បានទៅដណ្ដើមក្របបាយដែលមាននៅក្នុងកបោបរិភោគម្នាក់នោះដាក់បញ្ចូលទៅក្នុងខោរបស់គេមិនដ알아ផ្ទុះស្លាប់បាត់បងជីវិតបាត់ទៅក្រមទាហានក៏បានបញ្ជូនគ្រីស្តាល់ទៅជំរុំជនភៀសខ្លួន ក្រុមទាហានក៏បានសួរចម្លើយនាងនាងក៏បានៀបរាប់ពីរឿងដែលនាងត្រូវបានគេចាប់ជំរិតហើយបងរមណិញឈ្មោះលោកដុនគេក៏បានមកបញ្ជាក់ថាអ្វីដែលគ្រីស្តាល់និយាយគឺសត្វតែជាការពិតទាំងអស់ព្រោះគាត់ក៏ជាជនរងគ្រោះម្នាក់ដែរបន្ទាប់ពីបានអង្គុយជាជែកគ្នាអស់មួយសន្ទុះក៏មានបងរមណិញឈ្មោះលោកសាមគេបានមកទទួលពួកគាត់តឡប់ទៅវិញពេលកំពុងតែធ្វើដំណើរតាមផ្លូវ លោកសែមបាននិយាយសម្ដីគួរឲ្យសង្ស័យជាច្រើនចឹងគ្រីស្តាល់នាងក៏បានធាក់លោកសែមទម្លាក់ពីលើឡានហើយបើកឡានថយក្រោយទៅន់លោកសែមស្លាប់បាត់ទៅរួចនាងក៏បានទៅបើកគូឡានមើលក៏បានឃើញសាកសពលោកការីនៅក្នុងនោះបន្ទាប់ពីបានជែកគ្នាអស់មួយចន្ទុស្រាប់តែមានកូនជ្រូកមួយក្បាលរត់ចេញមកខាងក្រៅពួកគាត់ចាំបានយ៉ាងច្បាស់ថាកូនជ្រូកនោះគឺជាកូនជ្រូកដែលពួកគាត់ធ្លាប់បានឃើញនៅក្នុងហាប់កាលពីលើកមុន JOB ឡើងពេលដល់ក្រមគីតកគំពងតៃចែកគ្នាគ្នាវាម្នាក់ក៏បានចេញទៅខាងក្រៅបាត់ជើងតូចពេលកំពងតៃបណ្ដៃដារំយ៉ាងស្រួលស្រាប់តែលោកដុនក៏បានមកសួរថាតើជ្រ وق នេះគឺជាជ្រ وق របស់បងមែនទេហើយคริสตัลនាងក៏បានលួចចាក់បរោះនោះពីក្រោយខ្នងស្រាប់បានបងជីវិតក្នុងរាត្រីដ៏ស្ងាត់ជ្រងំលោកដុនក៏បានតាមលាក់កូនជ្រ وق ចូលទៅក្នុងជំរំពូគីតកដោយសារតែមានការភិតភ័យពេកពូវាក៏បានបាញ់សម្លាប់កូនជ្រ وق នោះស្លាប់បាត់ទៅ គ្រីស្តាល់នាងក៏បានវាយប្រហារមកលើពូវាភ្លាមភ្លាមតែម្ដងបន្ទាប់ពីបានបាញ់ប្រហារគ្នាអស់មួយចន្ទុះធំគ្រីស្តាល់នាងក៏បានសម្លាប់ក្រុមកសិករអស់ជាច្រើនអ្នកនឹងបានវាយបរោះម្នាក់ដូចជាកូនគោលនាងក៏បានឲ្យលោកដុនសួរចម្លើយនារីម្នាក់តែនាងមិនបាននិយាយអ្វីទាំងអស់គ្រីស្តាល់ក៏បានបាញ់សម្លាប់នាងចោលបាត់ទៅស្របពេលនោះដែរសម្លេងវិទ្យុតេតងក៏បានមុលឺសម្លេងឡើងបានស្ដាយសួរលោកដុនថាតើកំចាត់គ្រីស្តាល់បានហើយឬនៅតាមពិតលោកដុនក៏ជាក្រុមកសិករម្នាក់ដែរសោះ គ្រីស្តាល់ក៏បានបាញ់សម្រាប់លោកដុនស្លាប់ម្នាក់ទៀតនាងក៏បានទទួលចំណลายបារោះម្នាក់គាត់បាននិយាយថាពួកគាត់ក៏ជាជនរងគ្រោះដោយជាគ្រីស្តាល់ដែរពួកយើងត្រូវបានគេយកមកធ្វើជាហ្គេមឲ្យបាញ់សម្រាប់គ្នាទៅវិញទៅមកបានធ្វើឲ្យគ្រីស្តាល់នាងមានការឈឺចាប់ជាខ្លាំងបារោះនោះក៏បានប្រាប់ទីតាំងរបស់មេខ្លងធំដល់គ្រីស្តាល់តែយ៉ាងណាមិញគ្រីស្តាល់នៅតែបាញ់សម្រាប់បារោះនោះដដែលដោយមិនបង្អង់យូរគ្រីស្តាល់ក៏ប្រញាប់ទៅទីនោះភ្លាមអាថេណាដែលជាមេខ្លងធំ និងបានអត់គ្រីស្តាល់តុបកំពើងមុននឹងចូលទៅក្នុងផ្ទះពេលបានជួបមេវៈបញ្ចប់ហើយមិនចាំបាច់រងចាំយូរនោះទេគ្រីស្តាល់ញាងក៏បានស្ទុះទៀងកំបុតវាយប្រហារទៅលើអាធីណាយកតែម្ដងតែក៏ត្រូវបានអាធីណាចាប់ដៃឡើងជាប់ការប្រយុទ្ធគ្នារវាងមេវៈបញ្ចប់វាមិនមែនជាការងាយស្រួលនោះឡើយបន្ទាប់ពីបានប្រយុទ្ធគ្នាអស់មួយសន្ទុះអាធីណាក៏បានយកកំពើងបាញ់ប្រហារទៅលើគ្រីស្តាល់តែក៏ត្រូវបានគ្រីស្តាល់ដែលដណ្ដើមយកកំពើងទៅបោះចោលដោយសារតែมันអាចតុបតលជាមួយនឹងគ្រីស្តាល់បាន អ ্যাথ េណានាងក៏បានយកស្លាបគង្ហលឆ្មေါកចាក់ទៅលើគ្រីស្តាល់ពេលដែលអ ্যাথ េណាកំពុងតែមានអ umnuot គ្រីស្តាល់នាងក៏បានយកស្លាបគង្ហលចាក់ទៅលើខ្លួនរបស់អ ্যাথ េណាវិញបណ្ដាលឲ្យនាងស្លាប់បាត់បង់ជីវិតបាត់ទៅបន្ទាប់មកគ្រីស្តាល់នាងក៏បានញ៉ាំนมយ៉ាងឆ្អែតហើយតែងខ្លួនយ៉ាងស្អុះស្អាតចេញទៅក្រៅយកខ្ចោលអាកាសធ្វើប្រងើយបាទសូមអរគុណ